Hello. Chà hai ខ្ញុំមែនតារ៉ែតែនេះជួយអើយ follow account TikTok មិត្តភ័ក្ដិខ្ញុំមួយហងនេះ single មក single ពូចាំខ្ញុំថៃឈ្មោះឲ្យនៅក្រោមវាមានសង្ស័យចុះនិយាយ笑我最后转一下眼睛吧。ê nè bông mơ nâng rực mẹ ơi mẹ đông môi mờ hơi ai lại ơi mẹ đông ta nè xa xa cho nè ạc rõ được nhô mồ ơi mẹ đông môi nè nâng ngay nè bạn mơ bị tổ nâng nhâm xâm phân mươi bàn ạ xâm chuôi chọc bẻ đông chọc bẻ đông hô lốm nhâm môi hòn hay comment nhâm hòn nhâm xâm tập bắn nè កបតាសំសាអត់ប្របាក់ហោឯងអ្វីដែលប្របាក់អោគឺមនុស្សដែលឆ្លាញ់យើងខ្លាចបាត់បង់យើងនិងមនុស្សដែលឲ្យតម្លៃយើងណាគេខ្លះ single ណាគេខ្លះអោចុះអោឡើងមួយយប់មួយយប់អត់ដេកហេតុដែលបានលិតប្រាប់មកពិសេសជាងគេអ្នកកំពុងតែមើលខ្ញុំនឹងហ្មងអត់លិតរហូតទៅឯងខ្ញុំបានមកសុកកំណត់ខ្ញុំវិញហើយនេះឥឡូវអូស្ពីននេះលឹកស្ពានយកសឹកទឹកអូស្អាតណាស់អូស្អាតណាស់ខ្ញុំលេងអាចខំមកខ្ញុំបានណែជំរាបសួរពុកម៉ែបងប្អូនអរគ្នាហ្នឹងហើយមុនហ្នឹងខ្ញុំផុសវីដេអូតាក់ទងអំពី smooth ហ្នឹងហើយខ្ញុំឃើញ comment ជាច្រើនដែលចង់ឲ្យចង់ស្ដាប់ smooth ហ្នឹងឲ្យវែងអញ្ចឹងឥឡូវនេះខ្ញុំឲ្យគាត់ smooth ឲ្យវែងឲ្យស្ដាប់ឥឡូវចាំស្ដាប់បងប្អូនទាំងអស់គ្នាណា1 2 3តោះអោអោព្រះសូរិយាព្រះសូរិយាថ្ងៃណាក៏កាន់តែទន់ទៀបនឹងទៅហើយជាលីក្រស្នាសម្បត្តិ3មានមដាយអើយហេឡូនាងថាទៅណាទៅណាមកណាហ្នឹងមកលេងបនមកលេងបនឬមួយក៏មកជួបអញហេអានេះមកចេះនេះមកចេះនិយាយអើស្អីនេះអាអូនសំឡាញ់អូនស្អាតណាស់ដូចទេពធីតាធ្លាក់ពីលើមេឃអញ្ចឹងអត់មែនទេមកសំឡាញ់បាទធ្លាក់ខ្ពស់ពេកទៅដាច់ជាពីរបានជាអូនឯងកាត់ទឿមកដល់សប្តាហ៍ថ្ងៃនេះអូណូណូណូចង់និយាយថាអ្នកលេង TikTok ឥឡូវទៅប្រេនប្រេនហ្មងហ៎មិនចុច like អាគ្នាក់ល្មមល្មមណាអត់ព្រមចុច like គេខំសំដែងអស់ប៉ុណ្ណឹងហ្នឹងអត់ព្រម like អត់ចុចថៃជួយខ្ញុំផងជួយឲ្យបែងដូងខ្ញុំផងខំលេងឡើងរាប់រយដងស្ទើរតែឈួតទៅហើយករណីក្រុមក្មេងទំនើងដេញវាយកັບចាក់ដណ្ដើមនាងទេពអសរនៅតំបន់ព្រៃភ្នំដោយវងកោដោយញីដោយឈ្មោះត្រូវបានសមត្ថកិច្ចឃាត់ខ្លួនបាន4នាក់ហើយសម្រាប់អ្នកណាដែលអត់ទ
៏មានសង្ខារអីស្រឡាញ់តាហ៊ានជំនាញតាស្មោះស្មាណាមែនអត់ពុកម៉ាមែនអត់មែនអើយយេយាយយាយតាមកងាយមកគៀននេះមកគៀនមកចូលគៀនមកលយាយចូលគៀនមកណាចូលជូនបេដងឃើញគេស្លៀកធំនេះគេបានបេដងច្រនច្រនណាហើយចឹងខ្ញុំស្លៀកអញ្ចឹងមានអ្នកឲ្យអត់កូនខ្មែរឲ្យតអ្នកអញ្ចឹងអញ្ចឹងឯងអត់ចង់អ្នកអញ្ចែតឲ្យឯងអត់ណិតអូនទេបោះប្រាប់ចេះចែកគ្នាឡើយគិតមើលមនុស្សប្រុសណាថាចង់បានប្រពន្ធពីវិញតែមកពីព្រំលិខិតតម្រូវឲ្យយកតើបើយើងមិនយកទេព្រំលិខិតវាយព្រោះអត់បានទេព្រំលិខិតឥឡូវកាចកាចប្រាប់ឯងមនុស្សប្រុសលួចមានស្រីឲ្យសោះតាជាមនុស្សប្រុសល្អជឿអត់មុខមកប៉ុណ្ណឹងដែរចាញ់និយាយថាអត់សង្សារសែតហ្មងចាញ់និយាយថាបងបងអើយជួយផលើឲ្យម្នាក់ដែលដើរនឹងមកផងព្រោះអីចាញ់និយាយថាគេវាចង់មកលេងទេខ្ញុំមកពេកតែសំខាន់គឺទឹកវាលេចច្រើនពេកព្រោះអីនៅខេត្តកំពតទឹកលេចអស់ហើយឥឡូវមានអីដើរកាត់ស្រូវនេះទឹកលេចនេះមើលអ្ហ៎កូនទី2ហាក់តែចង់បានប្តីម៉ែថាឲ្យចេះវិចនំមិនឲ្យយកប្តីលើខំអង្គុយវិចបាន3ចងចំណងចំណាំទៀតស្អាតដល់កហើយនំ